បន្ទាប់ពីខុទ្ទកាល័យសំណាច់ធិបតីនាយករដ្ឋមន្ត្រីបានបង្ហាញពីគណនីធនាគារសម្រាប់ការបរិច្ចាគទៅក្នុងមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមបណ្ដោយព្រំដែនភ្លាមៗចលនាចូលរួមបរិច្ចាគចាប់ផ្ដើមផុសផុលរាប់ចាប់តាំងពីថ្នាក់ដឹកនាំស្ថាប័នរដ្ឋមន្ត្រីរាជការកងកម្លាំងគ្រប់ប្រភេទនិងមហាជនពីគ្រប់មជ្ឈដ្ឋាននានាអាយដំប៉ែនមុនណាអ្នកនាំពាក្យរដ្ឋាភិបាលបានបញ្ជាក់ថាមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមបណ្ដោយព្រំដែនដែលរដ្ឋាភិបាលបង្កើតឡើងនេះគឺក្នុងគោលបំណងគៀងគរថវិកាបន្ថែមសម្រាប់កសាងហេដ្ឋារចនាសម្ព័ន្ធនានានៅតាមបណ្ដោយព្រំដែនព្រមទាំងបានផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋខ្មែរគ្រប់មជ្ឈដ្ឋានទាំងក្នុងនិងក្រៅប្រទេសបានចូលរួមចំណែកដោយផ្ទាល់ជាមួយរដ្ឋាភិបាលនៅក្នុងបបផែនការពារនិងអភិវឌ្ឍជាតិក៏ដូចជាការជំរុញអភិវឌ្ឍនៅតាមតំបន់ព្រំដែនឲ្យបានកាន់តែរឹងមាំនិងប្រកបដោយចីរភាពបាទខ្ញុំសូមបញ្ជាក់ឡើងវិញអ្វីដែលសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីលោកបានប្រកាសរួចហើយពីយល់កាលពីល្ងាចថ្ងៃទី22ខែសីហាកន្លងទៅការផ្ដួចផ្ដើមបង្កើតមូលនិធិដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធតាមព្រំដែននេះមានគោលបំណង2ទី1គឺលោកចង់គៀកគោថវិកាបន្ថែមដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធហ្នឹងកន្លងទៅរាជរដ្ឋាភិបាលបានធ្វើនិងកំពុងធ្វើយ៉ាងសកម្មការកសាងក្បាត់ផ្លូវហ្នឹងបាទឥឡូវនេះគ្រាន់តែគៀកគោថវិកាបន្ថែមទៀតដើម្បីជំរុញកិច្ចការងារហ្នឹងឲ្យកាន់តែលឿនទី2គឺលោកចង់បើកឱកាសឲ្យប្រជាពលរដ្ឋនៅទូទាំងប្រទេសមិនថាក្នុងនិងក្រៅប្រទេសទេចូលរួមជាមួយនឹងរាជរដ្ឋាភិបាលដោយផ្ទាល់ដើម្បីជាចំណែកនៃការស្រឡាញ់ជាតិការពារបូរណភាពទឹកដីអញ្ចឹងប្រជាពលរដ្ឋលោកចូលរួមចំណែកផ្ទាល់តែម្ដងជាមួយរាជរដ្ឋាភិបាលនេះជាបំណងសំខាន់ពីដែលសម្ដេចនាយករដ្ឋមន្ត្រីលោកចង់បានបាទតាំងពីមិនទាន់ប្រកាសជាផ្លូវការគ្រាន់តែសម្ដេចនាយករដ្ឋមន្ត្រីលោកជួនដំណឹងមានវិជាពរដ្ឋច្រើនណាស់តាក់ទងមកខ្ញុំតាក់ទងមកមន្ត្រីផ្សេងៗទៀតដើម្បីចង់ដឹងថាតើគាត់ចូលតាមរបៀបណាអញ្ចឹងឥឡូវនេះគណនីធនាគារហ្នឹងក៏ត្រូវបានប្រកាសហើយអញ្ចឹងវិជាពរដ្ឋច្រើនមែនទែនជាបុគ្គលឯកជនម្នាក់ហ្នឹងគឺចូលរួមពីព្រោះថានេះគឺជាកម្លាំងមហាសាមគ្គីជាតិមួយទៀតជាមួយនឹងរាជរដ្ឋាភិបាលហើយនឹងប្រជាពលរដ្ឋទាំងក្នុងនិងក្រៅប្រទេសរួមគ្នាកសាងប្រទេសអភិវឌ្ឍប្រទេសតាមតំបន់ព្រំដែនពីព្រោះកាលណាមានផ្លូវមានប្រជាពលរដ្ឋទៅរស់នៅច្រើននឹងហើយជារបងការពារដ៏រឹងមាំនៃបូរណភាពទឹកដីរបស់យើងបាទសម្រាប់លោកបណ្ឌិតយ៉ងពៅអ្នកវិភាគនយោបាយនិងជាអ្នកស្រាវជ្រាវនៃរាជបណ្ឌិតសភាកម្ពុជាបានមើលឃើញថាចំពោះមូលនិធិនេះគឺអាចបញ្ជាក់យ៉ាងច្បាស់អំពីអធិបតេយ្យភាពដែនដីដែលរាជរដ្ឋាភិបាលបានធ្វើកន្លងមកហើយបើកទូលាយឲ្យអ្នកស្នេហាជាតិទាំងឡាយទទួលបានឱកាសចូលរួមសកម្មភាពអភិវឌ្ឍនានាតាមព្រំដែនដោយឡែកប្រជាពលរដ្ឋគ្រប់រូបក៏ខ្លាចជាម្ចាស់ជារបងយ៉ាងពិតប្រាកដមិនរើសអើងពណ៌សម្បុរនយោបាយពលគឺប្រមូលផ្ដុំកម្លាំងជាតិចំពោះបញ្ហាអធិបតេយ្យមូលនិធិនេះបង្កើតឡើងគឺបើតាមមើលឃើញការមើលឃើញរបស់ខ្ញុំគឺមានចំណេញទទួលបានចំណេញ5យ៉ាងទី1គឺបញ្ជាក់យ៉ាងច្បាស់នៅអធិបតេយ្យភាពជាតិខ្មែរអធិបតេយ្យដែនដីដែលពីមុនមកប្រជាពលរដ្ឋយើងអ្នកវិភាគយើងមួយចំនួនគាត់បារម្ភថាអធិបតេយ្យហ្នឹងឬការអភិវឌ្ឍនៅតាមព្រំដែនហ្នឹងហាក់ដូចជាឲ្យប្រទេសផ្សេងអភិវឌ្ឍដោយគាត់មិនបានដឹងអញ្ចឹងណាទី2យើងចង់និយាយថាបើកទូលាយឲ្យអ្នកស្នេហាជាតិទាំងឡាយខ្ញុំមិនហ៊ាននិយាយដល់ជាតិនិយមព្រោះជាតិនិយមហាក់ដូចជាវាភ្ជាប់នៅទស្សនៈមួយរឿងរឹងថឹងអញ្ចឹងយើងនិយាយថាអ្នកស្នេហាជាតិអ្នកស្រឡាញ់ជាតិទាំងឡាយនឹងមានឱកាសចូលរួមក្នុងសកម្មភាពអភិវឌ្ឍនានានៅតាមព្រំដែន
ី3យើងចង់និយាយថាប្រជាពលរដ្ឋគ្រប់រូបខ្លាចជាម្ចាស់ពីឥឡូវយើងជាម្ចាស់ហើយប៉ុន្តែភ្លេចខ្លួនថាខ្លួនឯងជាម្ចាស់ស្ដាប់អ្នកវិភាគចេះទៅស្ដាប់អ្នកវិភាគខាងជ្រុងនេះជ្រុងនោះគេវិភាគតាមរបៀបវរៈនយោបាយគេភ្លេចខ្លួនឯងជាម្ចាស់ដោយសារជឿគេបាទទី4អ្នកស្នេហាជាតិទាំងឡាយហ្នឹងមានឱកាសបញ្ជាក់ពីមនសិការរបស់ខ្លួនបាទបញ្ជាក់ពីមនសិការរបស់ខ្លួនថាស្រឡាញ់កន្លងមកចង់ណាស់ជួយជាតិចង់ណាស់ជួយព្រំដែនតែឥឡូវជួយមិនឥឡូវមានឱកាសជួយហើយបាទទី5ជាការប្រមូលផ្ដុំកម្លាំងជាតិសម្រាប់បញ្ហាអធិបតេយ្យនេះគឺជារឿងសំខាន់ណាស់បាទសូមកុំនិយាយទៀតថាការអភិវឌ្ឍឬក៏ព្រំដែននោះយ៉ាងម៉េចយ៉ាងម៉េចឥឡូវហ្នឹងយើងត្រូវចូលរួមទាំងអស់គ្នាទៅគូបញ្ជាក់ថាសម្ដេចធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីបានផ្ដួចផ្ដើមបង្កើតមូលនិធិកសាងហេដ្ឋារចនាសម្ព័ន្ធតាមបណ្ដោយព្រំដែនក្នុងគោលបំណងគៀងគរថវិកាបន្ថែមនិងផ្ដល់ឱកាសឲ្យប្រជាពលរដ្ឋទូទាំងប្រទេសបានចូលរួមដោយផ្ទាល់ជាមួយរាជរដ្ឋាភិបាលក្នុងការកសាងហេដ្ឋារចនាសម្ព័ន្ធរូបវន្តនៅតាមបណ្ដោយព្រំដែនដោយផ្ដោតការយកចិត្តទុកដាក់ពិសេសលើផ្លូវក្រវាត់ព្រំដែនចាប់តាំងពីឆ្នាំ1994មករាជរដ្ឋាភិបាលបានជំរុញការកសាងហេដ្ឋារចនាសម្ព័ន្ធជាពិសេសផ្លូវក្រវាត់ព្រំដែនជាមួយនឹងប្រទេសជិតខាងដែលមានវៀតណាមឡាវនិងថៃក្នុងនោះព្រំដែនកម្ពុជាវៀតណាមចន្លោះពីឆ្នាំ2017ដល់ឆ្នាំ2022កសាងផ្លូវបានប្រវែងជាង680គីឡូម៉ែត្រលើផែនការសរុបជាង1000គីឡូម៉ែត្រព្រំដែនកម្ពុជាថៃពីឆ្នាំ1994ដល់ឆ្នាំ2023កសាងផ្លូវបានប្រវែងជាង450គីឡូម៉ែត្រលើផែនការសរុបប្រវែងប្រមាណជាង500គីឡូម៉ែត្រនិងព្រំដែនកម្ពុជាឡាវពីឆ្នាំ2015ដល់ឆ្នាំ2022បានកសាងផ្លូវប្រវែងជិត180គីឡូម៉ែត្រលើផែនការសរុបជាង300គីឡូម៉ែត្រពីខ្ញុំសរដ្ឋា PNN ភ្នំពេញ